សូមជម្រាបសួរបងប្អូនទាំងអស់គ្នាជាទីរាប់អានមកជួបគ្នានៅពោតមានកំសាន្តខ្លះៗប្រចាំថ្ងៃអាសូរណាស់លួបជាស្រីស្អាតដែលមានគេតាមស្រឡាញ់ច្រើនតែពេលនេះនាងគ្រាកខ្លួនខ្លាំងដោយសារតែមូលហេតុមួយនេះក្នុងពេញប្រិយមិត្តបាក់ជាបានយល់ដឹងខ្លះៗមកឃើញថាជំងឺបាក់ទឹកចិត្តគឺជាជំងឺទូទៅនិងធ្ងន់ធ្ងរមួយដែលជាឥទ្ធិពលអវិជ្ជមានលើអារម្មណ៍របស់អ្នក រោគនេះដែលអ្នកកឹកនិងរោគនេះដែលអ្នកធ្វើបាក់ទឹកចិត្តធ្វើឲ្យអ្នកមានអារម្មណ៍សោកសៅមិនបាត់បង់ចំណាប់អារម្មណ៍ទៅលើសកម្មភាពដែលជួយជួយដែលជំងឺបាក់ទឹកចិត្តអាចនាំឲ្យមានបញ្ហាផ្លូវកាយហើយចិត្តផ្សេងៗអាចកាត់បន្ថយសមត្ថភាពការងាររបស់អ្នកនៅកន្លែងការងារនិងនៅផ្ទះយ៉ាងណាមិញ នេះបាយយងតាមករណីហ្វេសប៊ុកមួយមានឈ្មោះថាជំទាវយ៉ាតូចបានធ្វើការសរសេរបង្ហោះរៀបរាប់នៅលើបណ្ដាញសង្គមហ្វេសប៊ុកឲ្យមហាជនដឹងថាជំងឺអ្វីផ្សេងអាចជាបាល់ជាតិតែជំងឺបាក់ទឹកចិត្តពិបាកជាបាល់ណាស់វាអាចសម្លាប់មនុស្សទាំងរស់ដោយមិនដឹងខ្លួនបងស្រីក៏នោះគួរឲ្យ ខ្ញុំបាត់ទៅណាហើយហេតុអ្វីបងទៅជាបែបហ្នឹងខ្ញុំបានប្រាប់បងម្ដងហើយម្ដងទៀតថាផ្លូវដែលបងកំពុងដើរមិនល្អទេមិនបានបងមិនស្ដាប់ខ្ញុំអញ្ចឹងឃើញអត់លទ្ធផលចុងក្រោយជីវិតបងគឺបែបនេះខ្ញុំដឹងថាបងបាក់ទឹកចិត្តបងមានបញ្ហាច្រើនក៏ប៉ុន្តែ បងមិនគួរយកផ្លូវស្គួតលប់នឹងបងបំបត្តិទេបងចាំបានអត់ខ្ញុំធ្លាប់ប្រាប់បងថាមិនទុកបងនៅចំណុចណាបងនៅជាអ្វីបងពិបាកខ្លាំងប៉ុណ្ណាទោះលែងមានអ្នកណាត្រូវការបងតែនៅមានខ្ញុំសម្រាប់ខ្ញុំនៅតែស្រឡាញ់រាប់អានបងនៅតែជួយបងនៅតែបងរង់ចាំខ្ញុំ បងអូនល្អហើយបងស្រីបងស្រីដែលគួរឲ្យគោរពស្រឡាញ់របស់ខ្ញុំសូមអរគុណបន្តជារីកពតពេកទីប្រព្រឹត្តចេញមុខបកស្រាយរឿងជីដេវីតទេឡានរ៉ូរ៉យបងរំលោភប្រិយមិត្តច្បាស់ជាបានជ្រាបមកហើយកាលពីពេលថ្មីៗនេះតារាចម្រៀងរ៉េបដល់បី លោកងួនចាក់ទៅវិញបានទិញឡានដោតបីស្រឡាំងតែជាឡានម៉ាក់រ៉ូរ៉យសេរីទំនើបដែលមានតម្លៃថ្លៃកប់កំពុងជួនដល់គូស្នេហ៍ជាទីស្រឡាញ់ឬកញ្ញាទេប្រឹកដែលគួរឲ្យប្រេនប្រេនច្រើនបានមកជួបអបអរចំពោះគូស្នេហ៍ទាំងពីរផងដែរយ៉ាងណាមិញមិនយូរប៉ុន្មានស្រាប់តែលេចទឹកដំណឹងដ៏ល្អមួយទៀត ហើយលោកជេមលោកថែមទៀងទិញឡានសេរីទំនើបមួយគ្រឿងទៀតទុកក្រុមជាការធ្វើដំណើរផ្លូវឆ្ងាយនិងទៅទីកន្លែងដែលលោកប្រាថ្នាផងដែរចំពោះដំណឹងមួយនេះបានធ្វើឲ្យប្រេនប្រេនក៏ដូចជាមហាជនជាច្រើនពិតជាមានការកោតសរសើរចំពោះ การขัดข้องต่อสู้โดยกำลังเยื้อเชียมรอโคตรดอลเมียนเอาไว้ทุกอย่างแต่ผู้คุมป้องได้สมัยจองบ้านโดยสมัยนี้แทนเตียนปนตายในห้องจมเอาเปลี่ยนเขาจะซาถึงนุ่งทำแต่เมียนเกโจลมองห้องท่าลานตัวบนโลกเพียงลานบองหลุดขณะเป็นแต่บ้านปวดหันลานบองหลุดชีวิตดาราใต้จังเนี่ยโจลมันตรับตายมันต้อง ប្រាប់ថាដឹងបបពីបងរំលោភនោះបើខាងខ្ញុំលក់ឲ្យគាត់រាប់លុយសុទ្ធសក់នឹងអ្នកចូលខមមិនជាពិសេសជាមួយនឹងការជជែកឆ្លើយឆ្លងនេះលោកឪពុករបស់ជាដាវីតបបបានបង្ហាញតាមមួយនៅលើបណ្ដាញសង្គមព្រមទាំងរួមគៀបសារជជែកគ្នារបស់អ្នកទាំងពីរ ដោយបានបង្ហាញអារម្មណ៍
ដែលបានជួយគាំទ្រប្រព័ន្ធជំនាញភាពជោគជ័យមានលទ្ធភាពទៅជារបស់ខ្លួនខ្លៃខ្លៃមិនដូចអ្វីដែលគេបានមើលងាយឡើយសូមអរគុណបងប្អូនទាំងអស់គ្នាដែលតាមដានទស្សនាវីដេអូរបស់ខ្ញុំបានសូមកុំភ្លេចជួយ Subscribe និងរូបបណ្ដឹងម្នាក់មួយផងដើម្បីទទួលបានវីដេអូនិងព័ត៌មានកំសាន្តខ្លៃៗប្រចាំថ្ងៃជាច្រើនទៀតសូមអរគុណសូមជម្រាបលា